សួស្តីអ្នកទាំងអស់គ្នាពួកខ្ញុំបាត់រំមានទីណាថ្ងៃនេះពួកខ្ញុំមកលេងហ្គេមជុំគ្នាអូខេជុំគ្នាទៅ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  With all now my sponsor ហើយខ្ញុំពោលខោ sponsor បងមួយជាបាត់រំអ្នកស្គាល់គ្នាអរេបាទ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 យូរីហ្អាយយូរីអូអូអូសុខសមាតៃអេតែហូបនេះចូលចិត្ត10 5 10ឆ្នាំតែដល់ពេលលើគាត់នៅតែស្អាតដែរណាអូចូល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 តែមិនរៅបាយអូនអើយផាច់ចម្រុងអឺអឺវិញអំពតទេវិញអូអឺម៉ាក់អតិកាបាយលេបាយលេលេដល់ពេលបងអឺអាប់សុំវិញញ៉ែអូតសៃនេះអូអូអូយកាត់ចាញ់ញ៉ែខ្ញុំមកបបុញយកនេះអរេអរេអរេហេហេលិនវីតែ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 មកមកអើតែបព្រឹកអូមកមកណាស់ឆ្ងាយហ្មងតែបព្រឹកឆ្ងាយយកហ្មងគុំសម្ែអូមកចេះតាខាហ្មងអត់ខឹងតែជិះមកមិនសោះសុភីអរេអូមកខ្ញុំនេះសាសេនីយ៉ាអូសេនីយ៉ាពីដងហ្នឹងយកពីក្មេងនេះយាយអូឥឡូវពួកខ្ញុំបាន3ជុំហើយឥឡូវខ្ញុំចុចមើលចម្លើយសិនអូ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 តែអូតែមកខ្ញុំស្រៀងស្រៀងថ្ងៃឯងតាស្រៀងស្រៀងមកប៉ុណ្ណេះតែអូឈ្មោះបាទចាដេចាដេចាដេអូអូអូមកគុំខេមរ៉ាស្រីមុនអូទឹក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 អូទឹកអូតំមកឈ្មោះគាត់មកបានតែទៅអូអរអរឈ្មោះហូមខមមីស្នេហ៍តែអត់ទៅឡើយទៅប៉ាអូសោះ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 មែនទុំនេះអីម៉ែអត់ណៃទៅវិញអើតុងទៀវអរេអរេមកជួយបាទអរេបើចាំជួយមកណែអើតាំងតែរឿងតុងទៀវអើឃីវតាឃីវអើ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 តែណៃណៃអរេតកួតបងឈ្មោះភីអត់មកបែកមកបែកណៃសុខសភីឯណានេះណៃហ្នឹងហើយសុខភីអើចេះប្រាប់ប្រាប់ហើយ100%នេះខ្លៅចេះស្អាតតាមក្មេងហ្មងណែចុយណៃអូសុខសុខសុខនេះដល់ណែតាណែអរេអរេវិលៀមណែវិលៀមណែអរេបងជឿមិនរត់បាទអរលេខនេះហូបបន្តហូបបន្តអូខ្ជូនម៉េចអូអឺបងអឺហ៊ុនចាន់នីរត់ចម្លើយចម្លើយអូខេអូខេអូខ្ជូនញ៉ាំមកស្រីអោសុគន្ធកញ្ញាខាងត្រូវតម៉ាក់នេះម៉ាក់នេះម៉ាក់នេះច្បាស់ហ่ะអបបងអានីកូអានីកូនិយាយទៅយកពិសាកាមើលអូនសាក់សាក់ហើយចុះដូចដេឡាមិនហ៎ដេឡាណាមកយូរយូរយូរណប់បញ្ញរិតអូនេះចូលមករិកអូយចាក់ដល់អឺចាក់ដល់លំចាន់លំចាន់អូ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 ទៅដល់ដល់ចូលទៅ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 ទ
bắt ạ. Hai. Con đi cái. Ồ. Vâng, rất ghê phải không ơi? Ý tí thời mua ấy, ly ly rồi nè. Chẳng còn lại nha. Không có. Nhưng mà score. Ông gì? Ông gì? Không được đâu. Không được đấy. Ồ, một một phải lấy xì ca ấy. Chị. Tay vào tòm. Đâu, trăm khói. Xong, ngốn này đây. Trăm khói. Cố gắng được chị chi. Trăm khói. Chị được biết nè. Đấy này, đấy này. 45. Không. Không. Lẹ. Priya Savat. Chắc bà đáy canh mê cơ rồi. Trong một đường mà nét non kia xe bánh một tay một tay. Xuân lý phê, xuân lý phê. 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 Xuân lý phê. À lấy kèm tay mũi, phụ nhóm lấy chọc vậy ta tôi thân với xuân xây. Nghe đọc nghe cả ai. Like, comment, share video nó nằm bay sponsor khớ chua của dường. Like. Đó, em đây, em đây.